ោកមេធាវីសុខមានមេបន្ថែមទេចាខ្ញុំសូមបន្ថែមចំណុចនឹងតិចតាកតងនឹងការសាក់លបងបើយើងនៅក្នុងមើលនៅក្នុងច្បាប់អន្តរប្រទេសរបស់យើងយើងមានការសាក់លបងដែរមិនត្រឹមតែមានការសាក់លបងទេយើងមានរបាយការណ៍បានន័យថាអ្នកសុំហ្នឹងអ្នកសុំហ្នឹងត្រូវធ្វើរបាយការណ៍ក្នុង6ខែម្ដងមកឲ្យខាងក្រសួងវិស័យសង្គមកិច្ចរបស់យើងហ្នឹងត្រួតពិនិត្យមើលបានន័យរបាយការណ៍ពីអ្នកសុំមកសិនអញ្ចឹងមក6ខែម្ដងហ្នឹងធ្វើរបាយការណ៍រយៈពេល3ឆ្នាំធ្វើរបាយការណ៍6ខែម្ដងបន្ទាប់មកបានធ្វើរបាយការណ៍មួយឆ្នាំម្ដងទៀតមកខាងយើងរហូតដល់កូនហ្នឹងជានីតិជនបានន័យថាកូននឹងគ្រប់អាយុ18ឆ្នាំបានជួបរបាយការណ៍បានន័យថារបាយការណ៍យើងមានការត្រួតពិនិត្យមើលថាតើការស្មុំកូននឹងត្រឹមត្រូវអត់ឬក៏ស្មុំកូននឹងយកទៅធ្វើយ៉ាងម៉េចយើងតាមដានមើលហើយខាងស្ថានទូតយើងក៏មានការតាមដានមើលដែរបានន័យថាឲ្យដឹងអាស័យដ្ឋានឲ្យតាមដានមើលថាតើការយកកូននឹងត្រឹមត្រូវតាមផ្លូវច្បាប់អត់ដូចដែលបានដាក់ពាក្យសុំអត់អញ្ចឹងយើងមានការត្រួតពិនិត្យត្រឹមត្រូវណាមុននឹងការអនុញ្ញាតឲ្យមានការស្មុំកូនអន្តរប្រទេសនេះបាទចាជួយពាក់ព័ន្ធទៅនឹងបញ្ហាធម្មតាឯពុកក្នុងស្រុកខ្មែរយើងគាត់ប្តឹងចង់បានកូនកំណត់វិញនេះខ្ញុំតែលើកយកសំណួរនេះនៅក្នុងសប្តាហ៍មុនអញ្ចឹងបើសិនជាពេលខ្លះទៅគាត់យល់ឃើញថាការដែលកូនគាត់ទៅនៅប្រទេសគេហ្នឹងមានលក្ខណៈគាត់មានលក្ខណៈមួយថាគាត់អនិច្ចគាត់ចង់បានកូនគាត់វិញហើយគាត់មានលទ្ធភាពអាចចិញ្ចឹមកូននឹងបានតែគាត់អាចប្តឹងទៅរដ្ឋាភិបាលគេដើម្បីយកកូនគាត់មកវិញបានដែរទេចាត្រង់ចំណុចនេះយើងមានលក្ខខណ្ឌកាលណាបើសិនជាអ្នកស្មុំកូនហ្នឹងធ្វើផ្ទុយពីលក្ខខណ្ឌតែនៅក្នុងច្បាប់យើងធ្វើផ្ទុយពីបែបបទដែលយើងបានតម្រូវឲ្យធ្វើនឹងបើសិនជាធ្វើហើយមិនបានត្រឹមត្រូវតាមហ្នឹងយើងអាចយកកូននឹងត្រឡប់មកស្រុកវិញពីព្រោះយើងមិនអាចយកក្មេងហ្នឹងទៅដើម្បីធ្វើឲ្យវាមានឲ្យបាត់បង់មកប្រយោជន៍ក្មេងហ្នឹងទេបានន័យថាអ្នកដែលស្មុំកូនហ្នឹងសុំទៅអន្តរប្រទេសហ្នឹងគឺសុំកូនហ្នឹងដើម្បីធ្វើម៉េចឲ្យប្រសើរជាងកូនដែលឪពុកម្ដាយបង្កើតចាបានន័យថាកូនហ្នឹងគឺត្រូវមានកុមារហ្នឹងត្រូវបានផ្ដល់ប្រយោជន៍ឲ្យច្រើនបំផុតសម្រាប់នេះបើសិនជាយើងធ្វើឲ្យរំលោភលើក្មេងហ្នឹងធ្ងន់ធ្ងរយើងនឹងប្តឹងតាកតងនឹងបញ្ហាហ្នឹងខាងស្ថានទូតយើងនៅបរទេសក៏យើងអាចត្រួតពិនិត្យមើលដែរក្នុងបញ្ហាហ្នឹងចាចុះបើសិនជាពុកម្ដាយខាងនោះគេគោរពលក្ខខណ្ឌត្រឹមត្រូវល្អហើយប៉ុន្តែម្ដាយពុកយើងនៅក្នុងប្រទេសចង់បានកូនវិញតើយ៉ាងម៉េចដែរវិញចាអាហ្នឹងអត់បានទេពីព្រោះយើងថាស្មុំកូននេះជាស្មុំកូនពេញលែងស្មុំកូនពេញលែងបានន័យថាផ្ដាច់ញាតិសន្តានរបស់យើងហើយបង្កើតតំណែងតំណងជាគតិយុត្តទៅនឹងឪពុកម្ដាយចិញ្ចឹមអញ្ចឹងបើគេធ្វើត្រូវតាមលក្ខខណ្ឌនឹងអស់ហើយអញ្ចឹងយើងមិនអាចទៅទៀមទាឲ្យបានវិញទេជាកិច្ចសន្យាមួយដែលយើងអាចផ្ដល់ឲ្យគេហើយអាហ្នឹងអញ្ចឹងជាស្មុំកូនពេញលេងនេះដែលយើងមានការតឹងរឹងបំផុតក្នុងច្បាប់យើងបើសិនជាគេឧត្តមប្រយោជន៍ផលប្រយោជន៍របស់កុមារហ្នឹងវាខ្ពស់ជាងផលខាងយើងហើយយើងទៅសុំមកវិញយើងមិនអាចសុំបានទេបាទចាចាហ្នឹងគឺលក្ខណៈចាញ់ច្បាស់លាស់ចាចុះក្នុងករណីលក្ខខណ្ឌថាបើសិនជាឥឡូវយើងវិញយើងពិភាក្សាទៅលើថាឪពុកម្ដាយដែលគាត់ស្មុំលក្ខខណ្ឌឬក៏លក្ខណៈសម្បត្តិចុះកូននឹងវិញចាមុននឹងបានទៅជាអាចចូលទៅនៅប្រទេសក្រៅបានហ្នឹងដែលអាចមានលក្ខខណ្ឌគ្រប់គ្រាន់ទៅគាត់ត្រូវមានលក្ខណៈសម្បត្តិឬក៏លក្ខខណ្ឌគ្រប់គ្រាន់ដើម្បីបំពេញខ្លួនគាត់ដែរទេដើម្បីបានខ្លាំងជាកូនមួយដែលគេអាចស្មុំបានទៅនៅប្រទេសក្រៅចាកុមារត្រូវមានសញ្ជាតិជាខ្មែរត្រូវក្រុមអាយុ8ឆ្នាំហើយបើមានបងប្អូនច្រើនត្រូវតែលើស8ឆ្នាំក៏អាចពុកម្ដាយចិញ្ចឹមហ្នឹងគាត់ទទួលត្រូវសុំទៅដែរលើពី8ឆ្នាំចុះបើសិនជានាងខ្ញុំសុំកាត់ប្រសាលោកមេតាវិញតិចធម្មតាពេលដែលអ្នកខ្លះគាត់មានលទ្ធភាពយកកូនតែម្នាក់ទេបើយើងតម្រូវឲ្យគាត់យកដល់2អ្នកឬក៏3អ្នកទៅជាមួយដែរអញ្ចឹងពិបាកដែរចាត្រូវតែជ្រើសរើសរកឪពុកម្ដាយចិញ្ចឹមផ្សេងទៀតដែរព្រោះថាយើងនេះជាលក្ខខណ្ឌមួយដែលតម្រូវដែរតែលក្ខខណ្ឌតម្រូវថាដូចជំនាញខាងដើមដើម្បីដំប្រយោជន៍របស់កុមារគ្នាមានបងប្អូន2អ្នកពីយើងសុំទៅបើសិនជាបែកគ្នាវាបួគ្នាឪពុកម្ដាយគ្នាបែកដូចខ្ញុំនិយាយអញ្ចឹងភាគច្រើនជាកូនកំព្រានៅក្នុងហ្នឹងគឺថាកូនកំព្រារួចគ្នាមានតែបងប្អូនពីរនាក់បើយើងសុំទៅបំបែកទៀតអាហ្នឹងវាបាត់អាដំប្រយោជន៍របស់កុមារមួយចំនួនអញ្ចឹងបានហើយបានច្បាប់អនុញ្ញាតថាលក្ខខណ្ឌចាំបាច់បានតែ8ឆ្នាំចុះក្រមប៉ុន្តែអនុញ្ញាតឲ្យសុំលើសពី8ឆ្នាំនៅពេលដែលគេមានបងប្អូនពីរនាក់ចា៎ឬក៏កុមារហ្នឹងក៏ក្នុងការថែទាំពិសេសដូចខ្ញុំនិយាយថាតែតំពិសេសតាក់ទងនឹងកុមារនឹងមានជំងឺឬក៏កុមារនឹងគាត់មានពិការភាពអីមួយហើយពុកម្ដាយចាំគាត់ពេញចិត្តគាត់ចង់បានអញ្ចឹងលើសពី8ឆ្នាំក៏អាចសុំបានហើយក៏ចំណុចមួយទៀតគឺថា
sự tài lệ khăn đồng rơi đấy là buổi sân ba của má đang miền ở phục nái to đó của má đang cro một phốt cro một phốt vì thà cro phốt thì bạn nông cạn hà đó là tập hiệp nông cạn chậm chậm và chậm bạn chỉ bạn ở phục nái đang ai cô cầu nói má được rồi nhẹ sống đang anh nhát ở nhẹ sống bạn ai có ở chấm rơi nên không bật tay đấy của má đây miền này ở chấm rơi miền này là ở miền nhẹ sống nông sọc thì bạn đang lệ khăn xem nhập của má chả cho không lệ khăn môi tiệt បើសិនជាបរទេសហ្នឹងគាត់ជាបរទេសនៅប្រទេសខ្មែរគាត់ធ្វើការងារបង្កប់របររកស៊ីនៅស្រុកខ្មែរយើងហើយគាត់ចង់បានកូននៅក្នុងស្រុកខ្មែរហ្នឹងហើយគាត់ចិញ្ចឹមនៅស្រុកខ្មែរតែម្ដងជាមួយគ្នាហ្នឹងអាហ្នឹងវាមើលទៅវាដូចលក្ខណៈថាការសុំកូនក្នុងស្រុកអញ្ចឹងប៉ុន្តែដោយឡែកអ្នកដែលសុំហ្នឹងគឺគាត់ជាជនជាតិបរទេសចាអាហ្នឹងលក្ខខណ្ឌហ្នឹងយ៉ាងម៉េចវិញដែរចាបើសិនជាយើងមើលក្នុងច្បាប់ស្ដីពីស្វាសុំអន្តរប្រទេសហ្នឹងអ្នកដែលសុំហ្នឹងគឺជាបានន័យថានៅក្រៅប្រទេសយកទៅរស់នៅក្រៅប្រទេសมันអាចយកមករស់នៅខាងក្នុងហ្នឹងបានទេបើសិនជាយើងរស់នៅជាចន្ទ្រៃនៅក្នុងស្រុករបស់យើងយើងអាចស្មុំកូនក្នុងស្រុកបាទក្នុងស្រុកហ្នឹងយើងប្រើអាច្បាប់ស្ដីពីក្រមរដ្ឋពវេនីរបស់យើងមានការស្មុំកូនពេញលេញនិងស្មុំកូនធម្មតាបាទក្នុងចាំបើសិនជាក្នុងករណីថាគាត់រស់នៅស្រុកខ្មែរហ្នឹងបន្តែគាត់មិនប្រកាសថារស់នៅមួយជីវិតឬក៏យ៉ាងម៉េចទេព្រោះគាត់ខំធ្វើការមួយរយៈអត់មកថា5 6ឆ្នាំមិនទៅគាត់ត្រូវទៅប្រទេសគាត់វិញហ៎ចាក្នុងករណីហ្នឹងគឺគាត់អាចយកកូនទៅនៅប្រទេសគាត់វិញដែរបាទហ្នឹងតោះជំរឿយើងអាចស្មុំកូនជាអន្តរប្រទេសបាទឆ្លងកាត់បែបបត់ក្នុងការបំពេញបែបបត់ច្រើនពីព្រោះបើសិនជាគាត់ទៅក្នុងស្រុកហើយនៅមួយរយៈហ្នឹងគាត់ជាបន្តអាសន្នហើយគាត់អាចទៅរស់នៅស្រុកគាត់វិញគាត់មិនអាចយកស្មុំកូននៅក្នុងស្រុកបានទេបាទគាត់យើងប្រើច្បាប់ទីអស្មុំកូនអន្តរប្រទេសបាទចាអញ្ចឹងន័យថាគាត់ទោះបីគាត់រស់នៅក្នុងប្រទេសហ្នឹងក៏ដោយគាត់ស្មុំកូននៅក្នុងហ្នឹងក៏ដោយគាត់រស់នៅចុងឧបមាថាកូនហ្នឹងត្រូវរស់នៅមួយគាត់ស្រុកខ្មែរមួយរយៈសិនក៏ដោយក៏គាត់ត្រូវតែប្រើច្បាប់លក្ខខណ្ឌអន្តរប្រទេសដែរចាចាក្នុងករណីមួយទៅបើសិនជានាងខ្ញុំឃើញថាពេលខ្លះអ្នកស្មុំកូនអញ្ចឹងគាត់មកខ្ញុំគាត់ស្គាល់គ្នាឧទាហរណ៍ថាខ្មែរយើងគាត់ទៅនៅស្រុកក្រៅគាត់សញ្ជាតិគេបាទចាប៉ុន្តែគាត់យកគណៈបងប្អូនគាត់អញ្ចឹងគាត់អាចយកស្មុំទៅតែគាត់គិតថាគាត់ជាសញ្ជាតិខ្មែរដែរអញ្ចឹងគាត់ស្មុំកូនតាមលក្ខណៈថាក្នុងប្រទេសព្រោះគាត់គិតថាគាត់សញ្ជាតិខ្មែរដែរចុះក្នុងករណីហ្នឹងខ្ញុំតែលោកមេធាវីយកឃើញមិនខ្មៃដែរចា៎ក្នុងករណីនេះការស្មុំកូនអន្តរប្រទេសហ្នឹងគេអត់គិតជនជាតិទេគេគិតថាឆ្លងប្រទេសឆ្លងប្រទេសបានន័យថាយកកូនហ្នឹងទៅរស់នៅបរទេសដូច្នេះបើសិនជាមានខ្មែរយើងខ្មែរយើងនៅខាងក្រៅគាត់អត់មានកូនគាត់មានបំពេញលក្ខខណ្ឌគ្រប់គ្រាន់គាត់អាចមកស្មុំកូនអន្តរប្រទេសបានបានន័យថាមកអាចយកបងប្អូនគាត់ឬក៏អ្នកដែលញាតិសន្តានគាត់ដែលចិត្តចិត្តនឹងអាចនេះហើយច្បាប់បាត់យើងបានលើកទឹកចិត្តឲ្យខាងខ្មែរយើងអាចស្មុំកូនបានមួយចំនួនមានលក្ខខណ្ឌប្រសើរជាងជនបរទេសទៀតបាទអញ្ចឹងបានន័យថាយើងមិនអាចស្មុំកូនច្បាប់ក្នុងស្រុកបានទេយើងស្មុំកូនស្ដីពីច្បាប់អន្តរប្រទេសបាទបាទព្រោះគាត់យកទៅរស់នៅប្រទេសដទៃចាអញ្ចឹងនិយាយខ្លីទៅគឺថាបញ្ជាក់ឲ្យបងប្អូនបានច្បាស់ព្រោះថាការស្មុំកូនអន្តរប្រទេសនេះមិនមែនថាអាសារគាត់ជាបរទេសទេតែអាសារយើងយកកូនទៅឆ្លងប្រទេសចាអញ្ចឹងមកដែលបងប្អូនខ្មែរគាត់មានសញ្ជាតិគេហ្នឹងក៏គាត់នៅតែស្មុំកូនឆ្លងតាមលក្ខណៈលក្ខខណ្ឌអន្តរប្រទេសហ្នឹងដែរចាចុះមានតាមសង្កេតអ្វីដែលបបផ្សោតរបស់លោកមេធាវីទាំងពីររូបតើមានបញ្ហាច្រើនទេដែលបងប្អូនយើងផ្ដោះកូនលក្ខណៈអន្តរប្រទេសហ្នឹងមានលក្ខណៈមិនស្របទៅនឹងច្បាប់របស់យើងចាមានបញ្ហាជួបប្រទេសញឹកញាប់ដែរទេចាបើតាមខ្ញុំសង្កេតឃើញយើងថាមានអាចជួបបញ្ហាដែរការធ្វើឯកសារការអីបានន័យថាស្មុំកូននឹងអត់ត្រឹមត្រូវតាមផ្លូវច្បាប់ចា៎ប៉ុន្តែរឿងនេះវាអាចមានបញ្ហាដល់ទៅលក្ខណៈព្រោះយើងរដ្ឋយើងភ័យខ្លាចយកទៅចិញ្ចឹមនៅបរទេសមែនប៉ុន្តែមានការធ្វើហ្នឹងការចិញ្ចឹមហ្នឹងមិនបានត្រឹមត្រូវបានន័យថាទៅជាលក្ខណៈជួញដូរមនុស្សអញ្ចឹងបើសិនជាស្មុំកូននេះបើសិនជាយើងធ្វើមិនបានត្រឹមត្រូវមិនបានគោរពទៅតាមផ្លូវច្បាប់ទេបានន័យថាជាលក្ខណៈជួញដូរមនុស្សហើយមនុស្សយើងមានតម្លៃណាស់មិនអាចកាត់ថ្លៃបានទេមិនអាចទិញទាំងស្មុំកូនទេដើម្បីយកទៅឲ្យនៅបរទេសឲ្យរៀនសូត្រប៉ុន្តែផ្ទុយទៅវិញយកក្មេងហ្នឹងទៅលក់ដូរអាហ្នឹងជាការជួញដូរមនុស្សហើយអញ្ចឹងរដ្ឋយើងមានការប្រុងប្រយ័ត្នណាស់ក្នុងការតាកតងនឹងការស្មុំកូនអន្តរប្រទេសនេះគឺមានការរៀបចំបែបបទរបានត្រឹមត្រូវមានការបញ្ជាក់ឲ្យតាមតានគ្រប់តាមតានតាមខែតាមឆ្នាំទៀតរហូតដល់កូនហ្នឹងពេញវ័យដឹងនេះហ្មងបានន័យថាយើងមានការប្រុងប្រយ័ត្នក្នុងការស្មុំកូនអន្តរប្រទេសជាងនៅក្នុងស្រុករបស់យើងចាយើងមានអាជ្ញាធរនៅប្រទេសក្រៅដើម្បីឃ្លាំមើលធម្មតារបាយការណ៍ត្រូវផ្ញើមកអញ្ចឹងប៉ុន្តែជួនកាលរបាយការណ៍អាចធ្វើខុសដែរចុះបើសិនជាគាត់ធ្វើបន្លំរបាយការណ៍ហើយគាត់មិនបានចាំកូនល្អតែមានអាជ្ញាធរនៅប្រទេសនោះគេមើលថែខ្លំមើលក្មេងណាទេចានៅគេហ្នឹងគេមានអាជ្ញាធរមួយតាក់ទងនឹងភ្នាក់ងារក្នុងការស្មុំកូនអន្តរប្រទេសដែរ
hơi cứ kia miền cho bà kia này kia kia cột tam rồi cho bà họ kế hơi tận tâm là nắng của dương viên sát thành tu bị chạm vào tiền đằng đài mà này thà dương ai tam đan mở bữa sân chia bài ca nắng ta bữa dương viên ca song sài khan sát thành tu dương thôi ca nắng bàn hà đằng đài mà này thà dương tam đan miền đại nghiệp họ kế miền bài ca bỏ sầm bay luôn nè sầm to nắng bắt thai bị lừa nắng tiết dương viên sát thành tu bị chạm nơi nóng ở bắt thai họ kế nắng tiết là bay trục nhật mở và cả sầm cồn nắng mà cha nên khiêm trong bữa trẻ lại khăn muối tâm đã lộn mình thấy mình phải xa thà khá xa phong cố mình bên chế cả đòn thả vị ca đọc đồ khá nế tế lực lên đã thà kháng đài bổng chấp nâng quạt miền chất trong phát đòn thả vị ca tâm tác nông ca phát đòn xa phong cố ăn trả vật tế mình đã khăn đầy dân thử phát đòn chìa lạ khả nạ đồ chà chìa phát ca ao tơ mặt đài bạc ca rửa bạc ca đại nâng lại tế chà bởi tiệm tông nâng chú bạp nông ca phát đòn lùi ní kháng xuân xuân phách bàn chanh nông chú bạp này bàn này thà nông ca phát đòn prạ chú bạp thòm ní cứ phát đòn tam là dạ cơ xuông bạn này tham bạn ai bắt đầu ở toa này ở cơ xuông của bạn toa toa này hơi cái nông ca smong câu này cứ phong cách tam tala ca này bạn này tha dứt ta thì ca bỏ tala ca cứ miên sala đồng bộ rị thì phun bình bạn này tha riêng smong câu mau bị khai đi này cái đấy phong cách từng ngon nó cứ dứt ta thì ca bạn này tha tala ca nó cứ tala ca sala đồng bộ rị thì phun bình chỉ nét sầm rải hơi tala ca nông ca bắt đầu xích đây sầm rải nó cứ tim mũi cứ thử bong lưỡi thay chênh dịch đây dùm rạch nó cứ mà liền riêng là hồi bật tọa bỏ tiết kháng tà la ca nó thưa bình hất mơ bại bọt nó thà ta miên trầm trời ọt mà sân chia bình hất mơ khơi mơ ọt trầm trời xuyên ca song say thì ai hai kháng ảnh nhà thô cả đá nó mà xùa rưu có phần nghe xmôm cô nó mà xùa nó bây bình hất mơ chẳng nông ca bình hất ni nó chênh dịch đây dùm rạch nó kháng tà la ca nó cứ chênh dịch đây dùm rạch đôi địch ca dùm rạch mình men trong cắt ca tiên hạt bò được tòa mò để trong chúng tôi nên nhầm trong vậy thà bạn này ta mình chạm bài trong cắt trong cá thưa sao là ca đi nhưng trong cắt trong cá bình đất khơi ai xa tâm trời hỏi cứ chạy để ca xong rạch ạ nhà tại mà nó chẳng chẳng ca nghĩa ở đây dương miền là dạp biên ở trang môn nâng xong rạch ở chánh hay bà tọa mơ để ca xong rạch nó có toàn cho giá phô phim này cứ tục dạp biên ở kia đăng chùm tòa bạn thấy là nè đẹp đăng chùm tòa trong cá nên nè đàm yên phát bình giáo trẻ tôn của mà nó ai đăng chùm tòa ai bắt đằng đọc làm thế này thì ai bắt đằng nhập tòa, bắt đằng nhập tòa bờ sân chim sóc chết, nhưng ai bắt đằng tây sơn la tổ tiệt, chẳng bàn đây tha tòa tây sơn la tổ sầm rải hói trên đỉnh ca sầm rải hói cứ chọc thầm đằng ở biên tây của phù tiệt bà này, chẳng sập bờ vĩnh tha cụ ma đại vô tư nâng môn nâng vô tư đó và tề kê nâng cứ dương miên bài bọt chơi bằng phật, đây sầm rải chơi bằng phật, chẳng bàn ai y thưa ở đây bắt đá bá này phù dương đòi sang chẳng hết bàn dương phật đồ chấp bạc chớn thưa vì sao tận nạn cả bạc chớn tăng phí chấp bạc PPP hay năng ảnh được rất hòa lớn dương chênh chấp bạc đầy lại tiền chẳng từng ổn năng dương viên ca tam đàn đó hốt đọt côn năng ở dụng đọc bầy trăm để năng khâu trời hay chi viên ca chuông đồ mà nó đòi mình tập chấp bạc xong ổn con chán đài lộng mình thử vị tổng phí rút đôi chế lộng mình thử vị xe xe khiếm đôi chế lộng mình thử vị dùng phần nét chá đã bàn chấp này về vị lý đó mình đồng lại chá chú rút bỏ xa là nhàng khó khắp bài bạc bọn tình năng ca xong con ổn ra tế bố thà nhảy tới ca xong con ní vì chỉ rưỡng mua để thà bọn bộ ổn dưỡng việc hát có trong thời ca xoay dụ đài rùa dưỡng có thập dưỡng từng lo tầng nẹ sống lo tầng nẹ ai kì con tầng kì chà pro quạt thập bây mà dưỡng đăng thàm chả bạp dưỡng nâng dưỡng chả anh chả bạp lọ nâng dưỡng mạch khá là pro bê khá là nâng dưỡng khinh thay miên ca chân lọt chả là đã tôn nâng ca dưỡng đăng bì chả bạp nâng sốc dưỡng bóng bôn dưỡng khá là quạt mình bàn dưỡng đăng chả bạp lọ quạt thuê dưỡng rưỡng mùa đài mình xóm sọp thuê dưỡng ai miên bánh hạ chàng chẳng hãy bàn chìa cái này nít cứ chìa cả một đợt lo đại cam thì được bao nhiêu bàn nhưng cả bỏ sai vì lộ mình thủy đồng phi rộp cha hay nên không tha lộ mình thủy đồng phi rộp đồng phật tử sự cam thì riêng cả gọi tiệt cha sự mặc quân trong gặp liền cha lộ xây nên cái nhà thì gặp chỉ tìm mệt đấy cha lộ nẹt tập tại bàn tạm năng tư sanh cam thì chấp áp cha cứ cam thì riêng bàn lực dùng vì chấp áp bẹp bòn ca xong cô an trạp bát tê cứ chỉ chấp áp mũi làm lại cái nè bị xe cha đại nên không sang không tha thằng hay nít cam thì được bao nhiêu chạy đồng lệ nên cả giờ đang mua đợt lo sự mặc bằng bộ ngọc kia cha hai bác sĩ chỉ bằng ôn miễn sầm nô, bẹp bòn tận năng bệnh hà, chỉ bắp nam muối, ai tập nhẹ tập nồng mặc cần cảm thấy đau giang bàn, những khung ốc sầm ốc côn chụp cá sạ cá, vì khả năng miễn dịch bệnh chia chạc cầm bị chia, sầm bị lai, sầm ốc côn sầm gặp bị chia. ช่วยแนะนำเมียนให้นั่งแนะครอยกบัญชีทำมัน